ត់ទី1សម្រាប់គាត់អូបាទអញ្ចឹងនេះខ្ញុំបាទក៏សូមអញ្ជើញបាទគូម៉ារ៉ាតុងដណ្ដើមខ្សែរបស់យើងឡាវខាងលូវេតាមានកលកោឈឺមួយអេលីម៉ាវីគូធឿនធីរ៉ានិងភេនបៃបាទបាទបងប្អូនបានវិញទេបាទបៃតភាពគូម៉ារ៉ាតុងដណ្ដើមខ្សែរបស់ក្រុមជនខ្មែរជំរាបជូនថាអ្នកទាំងបួននេះគឺមិនដឹងថាកីឡាករណាមួយនឹងខ្លាចទៅជាម្ចាស់ខ្សែក្រវាត់បាទធឿនធីរ៉ាខ្លាចជាម្ចាស់ខ្សែក្រវាត់ឬក៏ឈឹមល្បីបាទឬក៏ភេទថ្មីឬក៏អេឡិចបាទយើងអត់ទាន់ដឹងទេពុកម៉ែបងប្អូនបាទហើយបងប្អូនអាចចូលរួមទស្សនាជាមួយនឹងខ្ញុំបាទបាទថាតើកីឡាកររូណាគិតថាកីឡាកររូណាដែរនឹងខ្លាចជាម្ចាស់ខ្សែក្រវាត់អញ្ចឹងយើងជម្រាបជូនបងប្អូនថានេះគឺជាគូម៉ារ៉ាតុងដើម្បីដណ្ដើមខ្សែក្រវាត់គ្រប់គ្រឹកខ្មែររបស់យើងបាទពុកសំជាមួយនឹងតម្លៃខ្លួនជិត10លានជិត10លានដុល្លារបាទ10លានរៀលបងប្អូនក្រុមយើងមានកីឡាកររបស់ប្រជាជាតិកម្ពុជារបស់យើងយើងមានឈ្មោះល្បីយើងមានជាមួយនឹងកីឡាករធីណាបាទឥឡូវនេះបាទលោកប៊ូនីប្រធានចាប់គ្រូប្រចាំទូទៅជឿបាទលោកបានបង្ហាញជូននៅខ្សែក្រវាត់គ្រប់គ្រងខ្មែររបស់យើងបាទសូមទៅកណ្ដាលតែម្ដងបាទជូនបាទបាទអូយសាមញ្ញលេខ4បាទបាទអរគុណណាស់បាទពីបាទកូនប្រិមមទូទៅជឿបាទការបង្ហាញជូនបាទឃើញទេបាទនេះគឺជាខ្សែក្រវាត់ដ៏ស្អាតគឺខ្សែក្រវាត់គ្រប់គ្រងខ្មែរបាទបាទយើងបានរំលឹកពាក្យថាគុណខ្មែរនៅលើខ្សែក្រវាត់របស់យើងអញ្ចឹងយើងចង់ដឹងខ្ញុំបាទក៏ចង់ដឹងបងប្អូនបងប្អូនអ្នកគ្រប់គ្រងគុណខ្មែរទាំងអស់ក៏ចង់ដូចគ្នាថាតើខ្សែក្រវ៉ាត់នេះនឹងបានទៅកន្លែងកុកណាឈឹមលុយឬក៏ធឿនធីរ៉ាឬក៏ភេទថ្មីឬក៏អេឡិចបាទយ៉ាងណាដែរបងប្អូនបងប្អូនកុំភ្លេចបាទស្អែកទស្សនាទាំងអស់គ្នាគឺការប្រកួតចាប់តាំងពីម៉ោង7កន្លះហើយទស្សនាជាមួយនឹងជំនាន់ទាំងអស់គ្នាបាទបាទនេះបាទគឺសូមធ្វើការថតរូបបាទអនុស្សាវរីយ៍បន្តិចបាទបាទសក្ការីបាទសូមម្ដងទៀតបាទខ្ញុំបានចង់សួរថាតើលោកមុននេះផ្ទាល់អារម្មណ៍ផ្ទាល់គិតថាកាលាកោរូបណាដែរនឹងបានខ្សែក្រវ៉ាត់នេះបាទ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 ពុកបងប្អូនបាទលោកមុននេះគាត់មិនថាទេបាទបាទបាទឥឡូវសូមសួរតិចតិចបាទតិចតិចមកតិចតិចបាទក្នុងនាមជាអ្នកចាប់គូនៅស្ថានីយ៍ទូរទស្សន៍ជាតិតាលោកមូលីយល់ពីសមត្ថភាពរបស់ពួកគាត់យ៉ាងណាដែរបាទយើងជ្រើសរើសយកពួកគាត់មកប្រគល់ម៉ារ៉ាតុងតាមខ្សែក្រវ៉ាត់ដែរគឺថាប្រភេទកឡូចិត្តមួយពួកគាត់គឺជាជាស្ពតសាមីតាមជាខ្មែរហើយម្យ៉ាងគឺគូសំសឹកទៅពីខាងទៀតធារាក៏ឆ្លប់ឆ្នាំទីថ្មីឈឺវាយរបស់ឆ្នាំឥឡូវអញ្ចឹងហើយបាទបាទអរគុណណាស់បាទដល់លោកមូលីដែលបានបង្ហាញជូនអ្វីដែលការជួយបាទកីឡាករទាំង4នាក់មកធ្វើការប្រកួតម៉ារ៉ាតុងតាមខ្សែក្រវ៉ាត់ដូចគេហើយថាជូនធីឡាគេនឹងត្រូវជួបភេទថ្មីរីឯជូនល្បីនឹងត្រូវជួបជាមួយនឹងអេលិចម៉ាវីគូអញ្ចឹងអ្នកទាំងពីរប្រកួតម្នាក់មកប្រកួតសិនអ្នកឈ្នះនឹងឡើងទៅជួបគ្នាមកប្រកួតទៀតបាទហើយដណ្ដើមខ្សែក្រវ៉ាត់តែម្ដងបាទហើយយើងគូសោកសឹកនៅក្នុងនឹងទៀតពួកគាត់សតើជាអ្នកសោកសឹកនេះហ่าបាទហើយគូសោកសឹកទៀតអូអញ្ចឹងបងប្អូនជឿជាក់ថាការប្រកួតនេះកាន់តែជួចចិត្តបាទបាទឥឡូវលោកពូម៉ាសួរធីរ៉ាមកបាទឥឡូវសួរធីរ៉ាធីរ៉ា
យើងត្រូវជ្រះទៅលើកីឡាករដែលជាដៃគូរបស់យើងហើយហើយឥឡូវនេះយើងមកប៉ះគ្នាទៀតប៉ះគ្នានេះគឺជាគូម៉ារ៉ាតុងដើម្បីដណ្ដើមខ្សែក្រវ៉ាត់សម្រាប់ធីរ៉ាមានអារម្មណ៍យ៉ាងណាដែរខ្ញុំមានអារម្មណ៍ថាស្បាយចិត្តដែរដែលបានប៉ះដៃគូចាស់ហើយក៏ជាគូសង្សារដែរគិតថាអាចនឹងបន្តការយើងជ្រះទៅលើដៃគូរបស់យើងបន្តទៀតឬក៏យ៉ាងណាដែរខ្ញុំសង្ឃឹមថានឹងយកជ្រះគាត់ឲ្យបានម្ដងទៀតអញ្ចឹងយើងឃើញហើយការតាំងចិត្តរបស់ធីរ៉ាអូនឹងយកឈ្នះទៅលើកីឡាករដែលជាដៃគូរបស់គាត់ជាបន្តទៀតតើឥឡូវឈឹមល្វីវិញបាទលោកស្វាយបាទគិតយ៉ាងណាដែរជួយរឹកសួរល្វីបាទល្វីខ្ញុំឃើញវីដេអូគាត់ហាត់តាត់បាយទៅតាមទៅបាទល្វីយ៉ាងណាដែរនឹងនាមឱកាសនៃការប្រកួតដណ្ដើមសារបត្រលើកដំបូងផងអញ្ចឹងតើល្វីត្រៀមខ្លួនយ៉ាងណាដែរហើយគិតយ៉ាងណាដែរសម្រាប់ដៃគូរបស់យើងដែលត្រូវជួបគ្នានៅថ្ងៃស្អែកនេះបាទបងសម្រាប់ខ្ញុំខ្ញុំបានត្រៀមខ្លួនទាំង 100% ទាំងកម្លាំងកាយទាំងកម្លាំងចិត្តហើយសម្រាប់ដៃគូខ្ញុំគឺត្រៀមខ្លួនទទួលរហ័សបាទនេះគឺជាការបង្ហាញជូនពីការត្រៀមខ្លួនរបស់បាទឈឿនល្វីបាទឥឡូវនេះបាទគឺខ្ញុំបាទចង់ឲ្យលោកពូម៉ាយ៉ាងណាដែរបាទជួយសួរទៅខាងភេទម៉ៃបន្តិចបាទបាទឥឡូវនេះលោកប៉ាក់រយៈលោកប៉ាក់រយៈជួយបកប្រែបន្តិចបាទឥឡូវយើងខាងលោកប៉ាក់រយៈឲ្យជួយប្រែបន្តិចបាទអរគុណណាស់ឥឡូវសួរទៅកាន់បាទក្លាកោភីម៉ៃបន្ទាប់ពីគាត់ធ្លាប់មើលប្រគួតពីមុនមកចាញ់ធឺធីរ៉ាហើយមើលប្រគួតលើនេះគាត់ជាគូសងសឹកទៀតហើយជាគូម៉ារ៉ាតុងដើម្បីដណ្ដើមខ្សែក្រវ៉ាត់និងប្រាក់លានសួរថាតើពេលបាយគាត់បានតាំងចិត្តយ៉ាងណាហើយដល់3មើលប្រគួតសងសឹកជាមួយនឹងធឺធីរ៉ាក៏រីកវិតែក៏ខ្ញុំបងតើដល់ខ្ញុំរីករាយនៅទីកន្លែងនេះមកនៅថៃហើយក៏ខ្ញុំដែរខ្ញុំទុកខ្លួនទីឲ្យឱកាសមកកែងទូទាំងខ្ញុំដឹកតាមានអារម្មណ៍ថាសុខចិត្តដែលគាត់បានមកប្រគល់លោកទីច្រាម្ដងទៀតហើយក៏អរគុណដល់ប្រម៉ូទ័រហើយនិង sponsor ហើយក៏អរគុណអ្នកទាំងអស់គ្នាដែលផ្ដល់ឱកាសគាត់មកជួបទីច្រានៅទីនេះអរគុណណាស់អញ្ចឹងសង្ឃឹមថាអាចនឹងយកជាជំនាញឬសង្សឹកបានឬក៏យ៉ាងណានៅនៅពេលដែលប៉ះគ្នានៅថ្ងៃស្អែកនេះតាំងចិត្តយ៉ាងណាក៏មកជើថានីអោឆ្នាំធីរ៉ាដែរបាទគ្នានៅខាងក៏តាំងចិត្តមិនឡើយតាំងចិត្តតាំងចិត្តរៀនចិត្តតៃហើយឆ្នាំឡើយក៏លោកឌូបុនវិធីអងនៅខាងយកគួរថាចិត្តតៃហោកមកមិនឌីយកគួរវិធីដែរតែគាត់តាំងចិត្តពីតែមកគឺតាំងចិត្តមកយកស្ញ៉ៃតែគាត់អត់មកគេច្រើនទេគាត់ថាចាំមើលលើសេវីនរបស់ខ្លាំងនិយាយទៅខ្លាំងគាត់នឹងធ្វើបានល្អអរគុណទូទាំងសេវីជនបាទលោកអ្នកបានដឹងហើយណាបាទអរគុណណាបាទឥឡូវខ្ញុំបាទសួរដៃគូឥឡូវបាទបាទអរគុណ very very hard thing to really free school and never set up in turn non stop បងប្អូនបានស្ដាប់ហើយណាការបង្ហាញគាត់បានត្រៀមខ្លួនសម្រាប់បាទការប្រកួតនៅថ្ងៃស្អែកជួបជាមួយល្វីកំពុះកំពោនោះគឺមិនចាញ់គ្នាលោកភូម៉ាបាទអញ្ចឹងតាមឃើញមើលវីដេអូឃ្លីបរបស់អេលិចគេបានផ្ដាំបញ្ញាទៅល្វីហើយថាឲ្យប្រយ័ត្នបន្តិចល្វីបាទ
អង្គការប្រិយមិត្តទស្សនិកជនសូមជម្រាបជូនសារជាថ្មីបាទនេះគឺជាគូម៉ារ៉ាតុងដណ្ដើមខ្សែក្រវ៉ាត់គ្រុឌគុណខ្មែរនេះដែលឈ្នះការប្រកួតទី1នៅឡើយទៅជួបនាងនៅវគ្គដាច់ប្រត់តែម្ដងបាទយន្តការបាទគ្រូកាងារអូឥឡូវគ្រូកាងារយើងចង់ឲ្យអ្វីទៅអាយខ្សែក្រវ៉ាត់តិចបាទកាន់សមតិចបាទអូមើលឯងតើងអត់អ่ะបាទលើចេះខ្ញុំសូមឲ្យល្បីជាមួយនឹងអេលិចកាន់ជាមួយគ្នាហើយឲ្យកូនកាយថតបាទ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 ឥឡូវមើលបាទតោះដឹងតែល្អនៅតែសមហើយសំខាន់នៅថ្ងៃស្អែកបាទសម្រាប់គូបាទឥឡូវសូមឲ្យភេទម៉ៃជាមួយនឹងអេលិចម្ដងបាទបាទការថៃនោះអែសាក់មើសាក់សពឬក៏យ៉ាងណាបាទចំពោះបងប្អូនបានទីទៀតបាទស្អែកនឹងបានដឹងថាតើសមាធិទាំង4នេះគេឡាកូនណានៅឆ្លាយទៅជាម្ចាស់ខ្សែក្រវ៉ាត់គ្រុឌគុណខ្មែររបស់យើងបាទអរគុណណាស់បាទព្រមទទួលទស្សនកិច្ចការបង្ហាញសមាធិភាពគេឡាកូនទាំងអស់